ៅនៃ Instagram របស់អ្នកស្រីហ៊ុនចន្ទាបង្ហាញពីជីវិតរបស់នាងឲ្យមើលទៅឃើញដូចជាតារាបង្ហាញម៉ូដដែលថតរូបមិនចេះឆ្អែតឆ្អន់ថ្ងៃខ្លះគេឃើញក្មួយស្រីរបស់នាយករដ្ឋមន្ត្រីកម្ពុជារូបនេះដើរលើស្ពាន Brooklyn ដ៏ល្បីល្បាញនៅទីក្រុង New York ក្នុងឈុតសម្លៀកបំពាក់ sexy បង្ហាញភាពស្រើបស្រាលថ្ងៃខ្លះគេឃើញនាងពាក់មួកកន្តិបថតរូបជាមួយប្តីនាងដែលជាអ្នកវិនិយោគលើវិស័យធនាគារនៅឯទីក្រុងទេសចរ Venice នៃប្រទេសអ៊ីតាលីថ្ងៃខ្លះទៀតប្តីប្រពន្ធដែលចូលចិត្តថតរូបនេះត្រូវគេឃើញស្លៀកពាក់ចូលរួមកម្មវិធីអាហារពេលល្ងាចលើខ្សែរថភ្លើងដ៏ល្បីឈ្មោះ Orion Express ជាកូនស្រីរបស់លោកហ៊ុនណេងបងប្រុសបង្កើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីហ៊ុនចន្ទាថតរូបផ្សាយស្រាក្រឡុកកុកតែលជាមួយតារា Hollywood នាង Lindsay Lohan អ្នកស្រីថតរូបពេលកំពុងជិះរថភ្លើងជាមួយនិពន្ធនាយកទស្សនាវដ្តីបង្ហាញម៉ូដដ៏ល្បីល្បាញរបស់អង់គ្លេសឈ្មោះ Vogue Magazine អ្នកស្រីក៏បានទទួលការស្វាគមន៍ចូលក្នុងសង្គមអភិជនដែលមនុស្សសម័យទំនើបហៅថា High Society ឬ High Society នៅទីក្រុងឡុងជាទីដែលអ្នកស្រីតាំងលំនៅក្នុងលំនៅឋានដ៏ធំស្កឹមស្កៃតម្លៃ5លានដុល្លារនឹងចូលរួមក្នុងកម្មវិធីសប្បុរសធម៌នានាផងអ្នកស្រីហ៊ុនចន្ទាបានមករស់នៅទីក្រុងឡុងជាងមួយទសវត្សរ៍គឺក្រោយពេលបានលែងលះជាមួយប្តីមុនរបស់អ្នកស្រីគឺលោកឌីវិជាជាអិសរាជជនជាន់ខ្ពស់ម្នាក់ទទួលបន្ទុកផ្នែកសន្តិសុខនៅក្រសួងមហាផ្ទៃនិងត្រូវជាកូនប្រុសលោកហុកឡង់ឌីនិងបច្ចុប្បន្នជាកូនប្រសារលោកហ៊ុនសែនអ្នកស្រីបានទៅរួមរស់ជាមួយនឹងស្វាមីថ្មីលោក Gerald Dupuy ជាអ្នកវិនិយោគលើវិស័យធនាគារនិងជាកូនកាត់ខ្មែរ Belgic ប្តីក្រោយរបស់អ្នកស្រីនេះក៏ជាអ្នកស្នងមរតកពីអាណាចក្រផ្គត់ផ្គង់ម្ហូបអាហារមានខ្សែស្រឡាយអាជីវកម្មជាមួយគ្រួសារត្រកូលហ៊ុនពួកគេសាងជីវិតសោយសុខនៅលើគំនរទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភនៅខែកញ្ញាឆ្នាំ2011អ្នកស្រីហ៊ុនចន្ទានិងប្តីលោកឌុយពីបានទិញផ្ទះ2ជាន់ខាងលើបំផុតក្នុងតម្លៃជាង5លានដុល្លារនោះគឺជាផ្ទះបុរាណសង់ក្នុងសតវត្សរ៍ទី19តាំងនៅទល់មុខអគារស្នងការជាន់ខ្ពស់នៃប្រទេសស៊ំប៊ីនិងចម្ងាយ1នាទីពីសួនអូឈានឈ្មោះ Hyde ដ៏ល្បីល្បាញនៅទីក្រុងឡុងពីឆ្នាំក្រោយមកពួកគេបានទិញយកបន្ទប់ជាន់ក្រោមដីនៃអគារដដែលនេះដោយចំណាយប្រាក់1,300,000 ដុល្លារលំនៅឋានដែលអ្នកស្រីហ៊ុនចន្ទាទិញមកធ្វើជាកម្មសិទ្ធិនេះដំបូងឡើយត្រូវភ្នាក់ងារសារព័ត៌មានអង់គ្លេស Reuters រាយការណ៍កាលពីខែតុលាឆ្នាំ2019លំនៅឋាននេះជាទីកន្លែងដ៏ល្អឥតខ្ចោះមួយដែលផ្ដល់ឱកាសឲ្យអ្នកស្រីហ៊ុនចន្ទាចាប់ផ្ដើមកែប្រវត្តិរូបរបស់នាងឡើងវិញគឺការប្រែក្លាយធាតុពីក្មួយស្រីបង្កើតនៃជនផ្ដាច់ការទៅជាអ្នកដែលអែបជាមួយនឹងក្រុមរង្វង់តារាល្បីៗនិងអ្នកដែលមានមុខមាត់ក្នុងសង្គមអភិជននៅទីក្រុងឡុងនិងថតរូបទន្ទឹមគ្នាជាមួយនឹងក្រុមអ្នកមាននិងអ្នកនយោបាយដ៏មានឥទ្ធិពលនៅរដ្ឋធានីនៃប្រទេសអង់គ្លេសអ្នកស្រីបានបង្ហាញមុខនៅក្នុងកម្មវិធីមនុស្សធម៌ធំធំបើទោះបីជាដើម្បីចូលក្នុងពិធីបែបនេះបានគឺត្រូវចំណាយលុយសន្ធឹកសន្ធាប់បែបណាក៏ដោយនៅរដូវផ្ការីឆ្នាំ2015អ្នកស្រីហ៊ុនចន្ទានិងប្តីបានចេញមុខចំណាយលើកម្មវិធីទទួលទានអាហារថ្ងៃត្រង់នៅក្នុងក្លឹបផ្ដាច់មុខមួយនៅទីក្រុងឡុងលើផ្លូវ Hertford ជាមួយសមាជិកសភាអង់គ្លេសដែលនាំឲ្យពួកគេជួបជាមួយក្រុមអ្នកនយោបាយដែលជាស្ថាបនិកបង្កើតគណៈកម្មាធិការ Westminster Autism Commission ព្រឹត្តិការណ៍នេះបានរៀបចំឡើងដោយនាងតាញ៉ាហ្គុលស្ត្រុបជាកូនស្រីរបស់មហាសេដ្ឋីដឹកជញ្ជូនជនជាតិដាណឺម៉ាកម្នាក់ឈ្មោះភែហ្គុលស្ត្រុបនិងជាស្ថាបនិកនៃមូលនិធិសប្បុរសធម៌ The Giving Tree ដែលជាអង្គការសប្បុរសធម៌ដើម្បីលើកកម្ពស់ការយល់ដឹងអំពីជំងឺ Autism សន្តានចិត្តសប្បុរសរបស់អ្នកស្រីហ៊ុនចន្ទាបានធ្វើឲ្យនាងកាន់តែមានមុខមានមាត់ហើយត្រូវបានគេអញ្ជើញឲ្យចូលរួមក្នុងកម្មវិធីសប្បុរសធម៌លំដាប់ខ្ពស់និងក្នុងពិធីជប់លៀងរំរែកដែលគេអាចផឹកស្រាឆាំប៉ាញបានដោយសេរីហើយដូចជាឱកាសដល់ក្រុមអភិជននៅក្រុងឡុងនាំគ្នាបង្អួតឈុតសម្លៀកបំពាក់ថ្លៃថ្លៃដ៏ហ៊ឺហាកាលពីខែមិថុនាឆ្នាំ2017អ្នកស្រីបានចូលរួមក្នុងកម្មវិធីរបស់ក្លឹបមួយនៅលើផ្លូវ Hertford
រួមតុកជាមួយនឹងតារាហូលីវូដដ៏ល្បីឈ្មោះដើរតួក្នុងរឿង Mean Girl គឺនាង Lindsay Lohan នេះគឺជាក្លឹបដែលសម្ងាត់បំផុតមួយនៅទីក្រុងឡុងដែលតែងតែទទួលភ្ញៀវភាគច្រើនជាខ្សែស្រឡាយរាជវង្សនិងកំពូលមហាសេដ្ឋីនិងបុគ្គលដទៃទៀតដែលអាចមានលទ្ធភាពបង់ថ្លៃសមាជិកប្រចាំឆ្នាំក្នុងតម្លៃជាង2000ដុល្លារក្នុងមួយឆ្នាំក៏ប៉ុន្តែសម្រាប់ប្តីប្រពន្ធមួយគូនេះការជួបជុំជាមួយនឹងតារាល្បីល្បីនៅទីក្រុងឡុងនេះគឺជារឿងធម្មតារបស់ពួកគេអ្នកស្រីហ៊ុនចន្ទថាចំណាយប្រាក់ទិញកាបូបដៃម្ដង10កាបូបដែលកាបូបនីមួយៗមានតម្លៃប្រមាណ 60,000 ដុល្លារសហរដ្ឋអាមេរិករឿងរ៉ាវទិញកាបូបនេះបែកធ្លាយបន្ទាប់ពីមានការប្តឹងប្តល់គ្នារវាងនាងហ៊ុនចន្ទថានិងស្វាមីជាមួយនឹងអ្នកដែលនាងកំមង់ទិញកាបូបនេះកាលពីដើមឆ្នាំ2012ប្តីប្រពន្ធមួយគូនេះបានដាក់ពាក្យប្តឹងតារាហូលីវូដមួយរូបឈ្មោះលោករីកយូនក្នុងចំនួនមួយតកតងនឹងរឿងរ៉ាវទិញកាបូបយួរដៃដ៏ប្រណិតនោះលោករីកយូនគឺជាតួសម្ដែងមួយរូបក្នុងរឿងប្រណាំងរថយន្តរបស់ហូលីវូដរឿង Fast and Furious ហើយក៏ធ្លាប់ដើរជាតួចិត្តអាក្រក់នៃកូរ៉េខាងជើងតទល់នឹង James Bond ក្នុងរឿង Die Another Day គេហទំព័រនិយាយរឿងតារាឈ្មោះ TMZ រាយការណ៍ថាលោកយូនរងការចោទប្រកាន់ពីបទឆោបោកប្តីប្រពន្ធនៅទីក្រុងឡុងនេះក្នុងទឹកប្រាក់ជិត200,000ដុល្លារដោយសារតែមិនបានប្រគល់កាបូបយួរដៃយីហោ Hermes Birkin ចំនួន8កាបូបយួរដៃយីហោ Birkin គឺជានិមិត្តរូបនៃអំណាចនិងទឹកប្រាក់ក្នុងចំណោមក្រុមតារាបង្ហាញម៉ូដនិងអ្នកសម្ញែងទ្រព្យសម្បត្តិល្បីអតិថិជនជាច្រើនអ្នកត្រូវចុះឈ្មោះក្នុងបញ្ជីរងចាំយូរឆ្នាំដើម្បីគ្រាន់តែទទួលបានឱកាសទិញកាបូបយួរដៃមួយក្នុងតម្លៃជាមធ្យម 60,000 ដុល្លារសហរដ្ឋអាមេរិកនៅឆ្នាំ2011អ្នកស្រីហ៊ុនចន្ទថាទិញកាបូបយួរដៃប្រភេទនេះចំនួន10យោងតាមឯកសាររបស់មេធាវីរបស់អ្នកស្រីដែលបានដាក់ពាក្យប្តឹងទៅតុលាការប្រចាំតំបន់ Los Angelesឲ្យដឹងថាអ្នកស្រីបានព្រមព្រៀងគ្នាជាមួយលោកយូនពីដំបូងឡើយទិញកាបូបយួរដៃប្រភេទនេះចំនួន8ពីលោកក្នុងតម្លៃសរុបជិត200,000ដុល្លារនៅខែបន្ទាប់អ្នកស្រីបានព្រមព្រៀងទិញកាបូបយួរដៃប្រភេទនេះចំនួន2បន្ថែមទៀតក្នុងតម្លៃជិត100,000ដុល្លារអ្វីដែលអ្នកស្រីហ៊ុនចន្ទថានិងលោកឌុយពីបានខ្វែងយោបល់គ្នានោះគឺនៅត្រង់ថាលោកយូនបានសន្យាថាកាបូបទាំងនោះជាកាបូបសុទ្ធហើយលោកអាចបញ្ជាក់ថារបស់ទាំងនោះជាទំនិញសុទ្ធឥតក្លែងក្លាយក៏ប៉ុន្តែក្រោយមកគ្មានការផ្ទៀងផ្ទាត់ណាមួយនោះឡើយចំណែកលោកយូនវិញលោកបានប្តឹងទាស់ដោយបានកត់សម្គាល់នៅក្នុងឯកសារតាមផ្លូវច្បាប់របស់លោកថាអ្នកស្រីហ៊ុនចន្ទថាគឺជាកូនចៅខ្សែស្រឡាយផ្ទាល់នៃរបបខ្មែរក្រហមដោយសារពូបង្កើតរបស់អ្នកស្រីគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអតីតមេបញ្ជាការនិងជាកម្មាភិបាលជាន់ខ្ពស់នៃរបបខ្មែរក្រហមហើយលោកបានផ្ដាច់ខ្លួនពីរបបនេះកាលពីឆ្នាំ1977កាលពីខែមីនាឆ្នាំ2015អ្នកស្រីហ៊ុនចន្ទថានិងលោកឌុយពីបានសុខចិត្តទម្លាក់ចោលរឿងក្តីក្តាមរបស់ពួកគេមុនពេលដែលចៅក្រមសម្រេចសេចក្តីលើអង្គហេតុទាំងនេះលោកយូននិងក្រុមមេធាវីរបស់លោកនៅក្នុងដំណើររឿងក្តីក្តាមនេះមិនបានឆ្លើយតបផ្ដល់អត្ថាធិប្បាយលើរឿងនេះទេតាំងពីពេលនោះមកអ្នកស្រីហ៊ុនចន្ទថាបានបង្ហាញភាពប្រយ័ត្នប្រយែងក្នុងការបង្ហាញរូបភាពរបស់អ្នកស្រីនៅលើបណ្ដាញសង្គម Instagram អ្នកស្រីបានបង្កើនចំនួនមិត្តភ័ក្តិនៅទីក្រុងឡុងដោយអ្នកស្រីមិនសូវនិយាយអំពីរឿងរ៉ាវតាក់ទងទៅនឹងមរតកនៃក្រុមគ្រួសាររបស់អ្នកស្រីនោះឡើយកាលពីខែតុលាឆ្នាំ2017អ្នកស្រីអង្គុយក្បែរតារាកំប្លែងលោក Jimmy Kha ក្នុងពេលកំពុងទទួលទានអាហារថ្ងៃត្រង់នៅភោជនីយដ្ឋានមួយនៅតំបន់អភិជន Mayfair ដែលលក់ស្រាមួយដបអាចមានតម្លៃជិត 30,000 ដុល្លារសហរដ្ឋអាមេរិកគេមិនបានដឹងថាតើប្តីអ្នកស្រីហ៊ុនចន្ទថាបានអបដំណើរអ្នកស្រីចូលរួមទទួលទានអាហារថ្ងៃត្រង់នាពេលនោះទេទោះជាយ៉ាងណាប្រសិនបើប្តីអ្នកស្រីទៅជាមួយអ្នកស្រីនោះប្តីរបស់អ្នកស្រីនឹងលោកខាទំនងជាអាចមានរឿងរ៉ាវសម្ងាត់ត្រូវនិយាយគ្នាគឺពួកគេទាំងពីរអ្នកនេះហើយដែលពាក់ព័ន្ធក្នុងផែនការរត់ពន្ធមិនបានសម្រេចដ៏ធំមួយដែលគេឲ្យឈ្មោះថាផែនការ Rushmore នៅឆ្នាំ2012លោកខារងការរិះគន់ជាសាធារណៈក្នុងសារព័ត៌មានអង់គ្លេសដោយសារតែបានចូលរួមពាក់ព័ន្ធក្នុងផែនការរត់ពន្ធ Rushmore នេះគម្រោងការនេះនឹងជួយពួកគេឲ្យគេចពន្ធក្នុងប្រាក់រាប់សិបលានដុល្លារក្នុងម្នាក់ៗក្រោមរូបភាពផ្ទេរប្រាក់ចំណូលរបស់ពួកគេចូលទៅក្នុងមូលនិធិសប្បុរសធម៌
និងក្រុមហ៊ុនអេនីសមុទ្រអញ្ញាធិបតេយ្យនៃចក្រភពអង់គ្លេសបានបញ្ឈប់គម្រោងការរបស់ពួកគេនៅមុនពេលដែលពួកគេអាចផ្ទេរលុយបានដោយជោគជ័យសូម្បីតែមួយសេននៃលុយរាប់សិបលានផោនរបស់ពួកគេតាមវិធីនេះរបាយការណ៍ជាបន្តបន្ទាប់ចេញដោយគណៈកម្មាធិការសប្បុរសធម៌អង់គ្លេសនិង Wales បានបង្ហាញពីបរាជ័យដ៏អាម៉ាស់នៃគម្រោងការនេះរបាយការណ៍ដដែលសរសេរឈ្មោះក្រុមហ៊ុន Roman Gate Limited ជាក្រុមហ៊ុនអង់គ្លេសថាដើរតួយ៉ាងសំខាន់ក្នុងគម្រោងការនេះទាំងលោកខានិងលោកឌីពីគឺជានាយកនៃក្រុមហ៊ុន Roman Gate ទោះជាយ៉ាងណាក៏ដោយអ្នកស្រីហ៊ុនចន្ទានៅតែរីករាយក្នុងការបង្ហាញពីរបៀបរស់នៅដ៏ហ៊ឺហារបស់អ្នកស្រីដល់ក្រុមអ្នកគាំទ្ររបស់អ្នកស្រីចំនួន 52,000 នាក់នៅលើបណ្ដាញសង្គម Instagram អ្នកស្រីបានបង្ហោះរូបថតរបស់អ្នកស្រីជាមួយក្រុមគ្រួសារថតដោយជាងថតរូប Model អាជីពជាងថតរូបទាំងនោះធ្វើដំណើរតាមអ្នកស្រីហ៊ុនចន្ទានិងលោកឌីពីចាំផ្ដិតយករូបថតពួកគេប្រណិតប្រណិតនៅឯទីសម្រាកកាយជនបទនៅទីក្រុង New Yorkឬក៏ជិះរថភ្លើង Orion Express នៅក្នុងទំព័រ Instagram របស់អ្នកស្រីហ៊ុនចន្ទាអ្នកស្រីបានថតរូប selfie ជាមួយតារា Hollywood Goldie Hawn និងតារាចម្រៀង pop លោក Boy George ជាដើមក្នុងនោះក៏មានរូបថតផ្លូវការចាប់ពីខែធ្នូឆ្នាំ2016នៅព្រះបរមរាជវាំងរាជធានីភ្នំពេញនៅពេលដែលគ្រួសារនេះចូលទៅគាល់ព្រះមហាក្សត្រនរោត្តមសីហមុនីអ្នកស្រីហ៊ុនចន្ទានិងលោកឌីពីមិនបានឆ្លើយតបទៅនឹងការសុំអត្ថាធិប្បាយលម្អិតលើរឿងរ៉ាវទាំងអស់នេះទេយ៉ាងណាក៏ដោយការចំណាយពេលជាមួយតារាល្បីៗនិងរូបថតបង្ហាញម៉ូដដ៏សម្បើមរបស់ពួកគេអាចចូលទៅក្នុងគន្លងមួយអ្នកនិពន្ធសិភើដែលមានចំណងជើងថា Moneyland គឺលោក Oliver Bulow សរសេរថាមនុស្សស្រករក្រោយដែលជាកូនចៅរបស់វណ្ណៈអ្នកដឹកនាំក្នុងប្រទេសផ្ដាច់ការតែងតែមានទម្លាប់ចម្លងយកវប្បធម៌របស់តារាល្បីៗលោកប៊ូឡូសសេបន្តថាវាមិនមែនជារឿងចម្លែកទេសម្រាប់កូនចៅនៃខ្សែស្រឡាយអ្នកលួចជាតិคล้ายជាតារាលើបណ្ដាញសង្គមពួកគេទំនងជាមានជំនឿថាប្រសិនបើពួកគេថតរូបសកម្មភាពឆើតឆាយទាំងអស់របស់ពួកគេហើយមានអ្នកតាមហែហមថតរូបរបស់ពួកគេនោះពេលនោះពួកគេនឹងមានភាពល្បីល្បាញតាមពិតពួកគេធ្វើបែបនេះដោយមិនដឹងពីមូលហេតុថាអ្នកដែលដើរតាមថតរូបតារាល្បីល្បីបែបនេះត្បិតពួកគេទាំងនោះល្បីឈ្មោះរួចស្រេចទៅហើយសាស្ត្រាចារ្យផ្នែកការទូតនិងកិច្ចការពិភពលោកនៅមហាវិទ្យាល័យ Occidental College នៅក្រុង Los Angeles បណ្ឌិតអ៊ីសូផលហៅការប៉ុនប៉ងលុបលាងគេឈ្មោះរបស់អ្នកស្រីហ៊ុនចន្ទានេះថាជារឿងឥតប្រយោជន៍លោកថាអ្នកស្រីហ៊ុនចន្ទាមានបាបកម្មពីកំណើតនោះគឺបាបកម្មនៃគ្រួសារត្រកូលហ៊ុនលោកបន្តថាទោះជាខំប្រែធៀបយ៉ាងណានាងក៏មិនអាចគេចផុតពីបាបកម្មនេះបានឡើយខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី Washington